ជំរាបសួរចាហើយក៏សួស្តីកូនទាំងអស់គ្នាចាសុខទុក្ខយ៉ាងណាដែរនៅរយៈពេលកន្លងមកនេះចាតើកូនទាំងអស់គ្នាបានទស្សនាវីដេអូដែលអ្នកគ្រូបានបង្រៀនការពីលើកមុនដែរឬទេចាប្រសិនបើកូនមិនទាន់បានទស្សនាវីដេអូដែលអ្នកគ្រូបានបរៀនមេរៀនការពីលើកមុនកូនទាំងអស់គ្នាអាចចុច follow page របស់អ្នកគ្រូឬក៏ចុចទៅលើ channel YouTube របស់អ្នកគ្រូដើម្បីទទួលបានវីដេអូបន្តបន្ទាប់ចាហើយនៅពេលនេះផងដែរអ្នកគ្រូចាប់ផ្ដើមបង្ហាញទៅលើវីដេអូថ្មីនិងមេរៀនថ្មីបន្តទៅទៀតចាថ្ងៃហ្នឹងគឺអ្នកគ្រូលើកយកមេរៀនវិធីដកចាមេរៀនវិធីដកគឺការដកចំនួនមានតួដកច្រើនចាការដកចំនួនមានតួដកច្រើននៅពេលដែលតួដកចាប់ពី3តួឡើងទៅគឺចាត់ទុកថាការដកចំនួនដែលមានតួដកច្រើនហើយអញ្ចឹងនៅពេលនេះគឺការដែលអ្នកគ្រូលើកយកឧទាហរណ៍នេះគឺមានតួដក4តួចាអញ្ចឹងយើងមើលទាំងអស់គ្នាតួដកទី1គឺ16650ដកឲ្យ4263ដកឲ្យ5038ដកឲ្យ4525ចាអញ្ចឹងដើម្បីដកគឺយើងត្រូវមានដំណាក់កាលនៃការដករបស់វាអញ្ចឹងដំបូងឡើយគឺយើងត្រូវដកតួទី1និងតួទី2សិនចាគឺយើងត្រូវធ្វើប្រមាណវិធីបន្តបន្ទាប់ពីឆ្វេងទៅស្ដាំអញ្ចឹងគឺយើងត្រូវចាប់ដើមធ្វើបន្តបន្ទាប់អញ្ចឹងគឺយើងយកតួទី1ដកឲ្យតួទី2គឺ16650ដកឲ្យ4263ដូច្នេះយើងធ្វើការដកទាំងអស់គ្នាចា0ដក3មិនបានចា0ដក3មិនបានគឺយើងត្រូវខ្ចីពី5 5នៅសល់4 0នេះឡើងទៅជា10 10ដក3នៅសល់7 4ដក6មិនបានយើងខ្ចីពី6 6នៅសល់5 4នេះឡើងទៅជា14 14ដក6នៅសល់ប្រមាណយើងគិត10ដក6នៅសល់4 4បូក4 8 5ដក2នៅសល់3 6ដក4នៅសល់2 1ទម្លាក់ចានេះគឺជាលទ្ធផលនៃការដក2តួដំបូងដូច្នេះយើងបានលទ្ធផលពេលដែលយើងបានលទ្ធផលគឺយើងត្រូវយកលទ្ធផលនេះយកទៅដកនៅតួទី3បន្ទាប់អញ្ចឹងយើងមុនដំបូងគឺយើងត្រូវសរសេរលទ្ធផលនឹងចេញមកសិន12387ដកឲ្យ5038ចាកុំភ្លេចរៀបឲ្យត្រូវខ្ទង់ទើបយើងធ្វើការដកមានការងាយស្រួលអញ្ចឹងយើងធ្វើការដកបន្ត7ដក8មិនបានទេយើងខ្ចីពី8នេះ8នៅសល់7 7នេះឡើងទៅជា17អញ្ចឹងយើងគិតថា10ដក8នៅសល់2 2បូកឲ្យ7គឺ9 7ដក3នៅសល់4 3ដក0នៅសល់3ចា2ដក5មិនបានយើងខ្ចីពី1 1នៅសល់0 2នេះឡើងទៅជា12 12ដក5 10ដក5នៅសល់5 5បូក2 7 0ទម្លាក់ចានេះគឺជាលទ្ធផលនៃការដកនៅពេលដែលយើងដកដល់តួទី3បន្ទាប់មកទៀតគឺយើងត្រូវយកលទ្ធផលនៃការដកនៅក្នុងតួទី3ហ្នឹងយើងសរសេរបន្តដើម្បីដកបន្តទៅកាន់តួទី4 7349ដកឲ្យ4525ចាអញ្ចឹងយើងបានហើយយើងចាប់ផ្ដើមធ្វើការដក9ដក5នៅសល់4 4ដក2នៅសល់2 3ដក5មិនបានយើងខ្ចីពី7 7នៅសល់6 3ឡើងទៅជា13ចា10ដក5នៅសល់5 5បូក3 8 6ដក4នៅសល់2ចាយើងឃើញថានេះគឺជាលទ្ធផលដកចុងក្រោយគឺ2824ចា2824គឺជាចម្លើយចុងក្រោយរវាងការដក16650ដកឲ្យ4263ដកឲ្យ5038ដកឲ្យ4525អញ្ចឹងគឺលទ្ធផលចុងក្រោយគឺស្មើនឹង2824នេះជាចម្លើយចុងក្រោយចាអញ្ចឹងនេះជាចម្លើយចុងក្រោយដែលយើងបានធ្វើបាញ់មិញចានេះគឺជាចម្លើយចុងក្រោយ2824ចាដូច្នេះដើម្បីធ្វើការដកចំនួនដែលមានតួដកច្រើនតើយើងត្រូវធ្វើដូចម្តេចដើម្បីធ្វើការដកចំនួនដែលមានតួដកច្រើនគឺយើងត្រូវដកពីឆ្វេងទៅស្ដាំបន្តបន្ទាប់ចាសូមអរគុណចំពោះការទស្សនាវីដេអូមួយនេះចាអរគុណច្រើន